រឹកខ្យងតាមសមុទ្រទៀតហើយបាទហ្នឹងឯងដើររឹកមួយខ្ញុំអស់គ្នាថ្ងៃនេះមកដើររឹកខ្យងម្លាបាទហ្នឹងឯងបាទនេះហេតុហ្នឹងបាទរឹកខ្យងម្លាមួយខ្ញុំបងប្អូនអញ្ចឹងអត់ចូលទៀតមករឹកចងបលាក្នុងសមុទ្រដែលរឹកចងគេបាទហ្នឹងហើយចងបលាបងប្អូនតែដើរលេងសមុទ្របដោះបាទតាមឆ្នេរសាច់បាទហ្នឹងហើយទឹកញាតដាច់ចឹងទេបាទហ្នឹងហើយបាទបាទចាបងប្អូនតោះរឹកខ្យងមកជូនអ្នកគ្នាចងម្លាបងប្អូនខ្លះគេហៅខ្សងកាច់ប៉ិនខ្លះគេហៅខ្សងម្លាបងប្អូនព្រោះនិយាយទៅមុតវាពើតប៉ះវាបានគេហៅខ្សងកាច់តែអ្នកខ្លះគេហៅខ្សងម្លាអញ្ចឹងបងប្អូននេះសាច់វាឆ្ងាញ់បងប្អូនឆ្ងោវាហើយយើងបុកទឹកត្រីកោះកុងមកហើយយកឈើដោតសាច់វាណាសាច់ខាងក្នុងឯនេះសាច់វាបានហ្នឹងនេះបាទនេះសាច់អញ្ចឹងបងប្អូនច្រើននឹងនៅតាមឆ្នេរសមុទ្រដែរបងប្អូនចង់ប្លាហ្នឹងចង់
ងបលាយកទៅឆ្ងោចលក់ជូរក្រូចទឹកត្រីកោះកងThank you.
នេះហៅខ្សងកលាបងប្អូនអរគុណមែនដែលបងប្អូនបានតាមដានវីដេអូរបស់ខ្ញុំបាទ